ហូប1 2 3ហ្នឹងហើយឡូវនៅកសងនៅក្រៅឡូវឲ្យគាត់នៅមានទូរស័ព្ទមុនលោកទៅខាងក្រៅចូលមកក្នុងមកក៏ពេលវេលា ចឹងញាតិញោមត្រៀមមកមុខទៅហើយមកញោមចាស់ចាស់ណាហ្នឹងហើយទៅទៀតនឹងកម្មដល់ពិធីកម្មវិធីរដ្ឋបាលដែរបើញោមជើញមកញោមចាស់ចាស់មកមុខជួយជួបដាបដាហើយមកបើដោយសារមានសំណពរញាតិញោមយើងចាស់ចាស់ក៏ចង់រកបាតក្នុងគាត់ពិបាកចេញទៅខាងក្រៅហ្នឹងហើយឡូវតាមសំណពរគាត់ចោះឲ្យខាងក្រៅក៏ឡើងជាប់ពេញហ្នឹងដែរពិបាករកទៀតហ្នឹងហើយឡើងជាប់រកកន្លែងទីអង្គុយអញ្ចឹងញោមចាស់ចាស់គាត់សំណពរហ្នឹងហើយគាត់ថាពិបាកសូមរកក្នុងឲ្យគុណកន្លែងទលាដែរបងហ្នឹងហើយចឹងគាត់ស្នើ3 4 5នាក់ដែរអញ្ចឹងតែកណ្ដោគាត់ថាគាត់ចង់អនុគ្រោះគាត់កន្លែងយើងក្នុងក៏ទលាយគួរសមដែរនៅខាងក្រៅមកចេញទៅមើលវិញឡានចតពេញពិបាករកទៀតផ្លូវរកនេះក៏អញ្ចឹងកន្លែងទីធ្លាយើងធំដែរក៏មិនអីទេក៏រកដូចម្សិលនេះទេទៅក៏ងាយស្រួលចាស់ចាស់គាត់ពិបាកខ្ញុំសុទ្ធយើងអីមិនតាលេមួយទៅក្រៅហ្នឹងเราប្រសងនិមន្តមកបដាបដាចិត្តជុំគ្នាមកត្រៀមមកខ្ញុំមានបាយទូបាយមានមហូបទូដាក់តុកឲ្យហើយឡូវវាហូរមកបបោហ្នឹងហើយចូលគ្នាញោមអាមហូបមកត្រៀមត្រៀមចូលគ្នាហ្នឹងណាឡងណាទឹកទឹកអីនេះវាច្រើនពេកនេះដាក់មកបានដែរញោមហ្នឹងហើយតែប៉ុណ្្នឹងក៏បានដែរសល់ទុកញាតិញោមទទួលជាកិត្តិយសទីចិត្តទីឆ្ងាយដើម្បីបានហូបអាហារដាក់ជាន់គ្នាច្រើនក៏បានផ្លេចប្រពុកប្រពុកលើតុហ្នឹងក៏បានទៀតញោមបានគាត់ថាឡើងពេញទៅថយថយមកអាហារទៅទុកនៅតុក្រោយ ចឹងទេខ្ញុំប្រកាសណាសូមនមស្ការនិមន្តប្រគុណម្ចាស់មកគុំចូលនៅត្រង់នេះអស់ហើយទៅហើយដល់ពេលយើងចាប់ផ្ដើមកម្មវិធីបងហ្នឹង លោកគ្រូអត់ចៃរាយ អស់លោក ចៃរាយ រៀបមហោនេះសូម ណា អត់ ជប់ បង ប៉ុណ្ណឹងចុះបាទចាំដល់ទៅពេល យកទៅអស់ហើយ អូថននេះបងចាប់ហើយ ពេលលោកឆាន់ចាប់យើងលើកមកទៀតហ្នឹងហើយហើយជួយឲ្យតំណែងដល់ព្រះអង្គដែលលោកគង់នៅក្រៅនោះផងនឹងឲ្យលោកមុនមកក្នុងហ្នឹងដើម្បីរៀបវិធីដាក់បាននៅក្នុងនេះបាទវាស្រួលផង ហើយ វាងាយស្រួលក្នុងការធ្វើកិច្ចការងារហ្នឹងវាលឿនពីព្រោះមានមនុស្សចាស់បាទមិនថាម្ចាស់ទៅជារាទៀតមកឲ្យធ្វើឲ្យគាត់មានការលំបាកផងហ្នឹងហើយហើយនៅក្នុងវាវាងាយស្រួលបាទធ្វើកិច្ចការវាលឿនជាងនៅក្រៅនៅក្រៅរំតែយើងចេញទៅដល់អីហ្នឹងគឺមិនងាយទេ តម្រង់ជួរគ្នាម៉ោង10និង10ប្រហែលគាត់មកបិណ្ឌបាតហើយនេះខ្ញុំបានធ្វើវិធីអីទៅហ្នឹងហើយអញ្ចឹងទេសូមនិមន្តដោយម្សិលមិញចឹងហ្នឹងហើយ ដល់លើចង់មកលោក ចាំច្បាស់មែនយកបាក់មួយច្បាស់មែន ហើយប្រសងដែលមុនមកយកបានមួយមួយឲ្យហើយទៅព្រះអង្គត្រៀម មកទៅ ទៅ ចេះ ដល់ ទៅក្លាក៏មកទៀត កាន់បាក់មួយមួយឲ្យហើយទៅខទៅទៅសងចូលចូលទៅជារាប់ខែហ្នឹងឯងហ្នឹងហើយនេះករណាទៅព្រះអង្គនឹងសូមណាលោកបាក់មួយមួយព្រះអង្គណាត្រៀមមកឲ្យទៅនិយាយស្រួលរោមក៏ត្រៀមឲ្យដែរដល់ប្រសងខ្ញុំបានត្រៀមឲ្យអស់ហើយបងហ្នឹង ចឹងថ្ងៃនេះឃើញថាញាតិញោមពុទ្ធបរិស័ទអត់មកគ្រប់ទិសទីទាំងអស់បានមកចូលរួមបុណ្យសម្ពោធឆ្លង របងនឹងទ្វារវត្តមនីរតនារាមរបស់យើងនេះមិនច្រើនកកហើយវត្តមនីរតនារាមរបស់យើងមានមហាកិត្តិយសដ៏ធំធេងបណ្ដុះបណ្ដាលថ្លៃថ្លាតែមានព្រះសង្ឃចំនួន25អង្គណាអឺតែញោមហើយកម្រនឹងបានព្រះភិក្ខុសង្ឃច្រើនណាស់ញោមហ្នឹងហើយជាមហាកុសលមួយដ៏ល្អប្រពៃគណៈគណៈករណាគុណចាស់លោកបាទអ្នកមួយអ្នកមួយទ្រង់ធរកន្លែងច្រើននេះក៏តែដោយសារញាតិញោមសំឡងពោច្រើនគាត់ថាចង់រងបាននៅក្នុងក្នុងគាត់ចាស់ចាស់គាត់ពិបាកក្រពិបាកធរអញ្ចឹងអាចគ្រោះដល់ពួកគាត់ចឹងទៅតាមពិតចង់រកក្រៅតែគាត់សំឡងពោភាគច្រើនចង់រកក្នុងក៏ពិបាកចង់ឡើងចាស់ចាស់ភាគច្រើនក៏ជារាហើយក៏ខាងក្រៅក៏ពិបាករកឡានចតពេញផ្លូវដល់ទៅរកបានអីទេតែណានៅកន្លែងណាដែលសំខាន់ចិត្តជ្រះថ្លាបរិសុទ្ធចិត្តញាតិញោមទាំងអស់គ្នាដែលបានមកអញ្ជើញទីទីចិត្តទីផ្សារទីឆ្ងាយហើយឃើញមកពីរដ្ឋលូវីសេឡាក្តីតិចសាសក្តីមីសេរីក្តីខិនតាគីក្តីខេណាស្វីយើងរួមនឹងពុទ្ធបរិស័ទវត្តមនីរតនារាមរបស់យើងក៏តែចឹងជាម្ដងទៀតទាំងអស់ព្រះសង្ឃមានចំនួន25អង្គហើយពុទ្ធបូជាមួយទៀត6ហ្នឹង26ញោមព្រាមហ្នឹងញោមហ្នឹងហើយអាជាផលកបច្ច័យសូមគិតតាមនឹងទៅហ្នឹងហើយច្រើនច្រើនទៅញោមព្រះសង្ឃមកពីខ្មែរផងមកពីបារាំងផងមកពីបណ្ដារដ្ឋផ្សេងផ្សេងផងមកពីរាជាណាចក្រកម្ពុជាយើងផងជាច្រើនញោមមកឆ្ងាយឆ្ងាយសុខជីជួយផងហើយញោមក៏ហ្នឹងហើយចាំញាតិញោមត្រៀមញោមឲ្យញោមចាស់ចាស់ជើងមកមុខហើយបាទតែថាសុខភាពល្អឲ្យញោមតែមានសុខភាពល្អល្អថយក្រោយបន្តិចសម្រាប់ញោមចាស់ចាស់នៅមុខគាត់ពិបាកតែដល់ញោមសពគុណអីញោមម៉ៅញោមអីញោមដងអីជើងមកមុខបាទតែមានចាស់ចាស់ញោមមិនពេញជើងទៅក្រោយវាជួនរហូតដល់ហើយអត់ពេញនោះជួនហ្នឹងអត់រៀបតាមបណ្ដោយញោមអត់សំមកជួនហើយហ្នឹងនឹងអីអីតែចាច់លោករៀបរៀបសង្ឃឹមពីដល់អស់ពីនោះតតអង្គុយនេះទៅដល់ទាំងអស់ពីនោះក៏ហើយបើញោមថាអស់ពីពេញហើយញោមអង្គុយចាំតអង្គុយមកទៀតណាកុំឲ្យឡើងអួនណាកុំឲ្យវិជាគ្នានោះដើម្បីវិជាគ្នាតិចស្រួលងាយស្រួលញោមក៏បានក៏ហើយវិជាគ្នាតិចញោមក៏ចឹងងាយស្រួលក្នុងការរកបានក៏ហើយញោមជួដល់ហើយអស់ពីឃើញញោមក្រោយរៀបជួដល់អង្គុយហ្នឹងក៏ឲ្យបើតាអង្គុយហ្នឹងពេកអង្គុយលើតុចាំអស់ដល់អង្គុយ ចឹងសូមឲ្យញាតិញោមយើងទាំងអស់គេថាចូលដល់ខាងជួបខាងទាំងអស់ហើយរាប់បាទគឺរាប់ពីលើមកចេះដើម្បីរាប់ព្រះមហាទេវៈអឺដែលមានប្រសាលើបុត្រហើយយើងមកខាងក្រោយមកចេះមកហើយដល់ពេលយើងរាប់បាត់ចប់យើងចេញទៅចេះតែម្ដងចឹងអញ្ចឹងសូមអឺហើយសូមឲ្យតែគុណតែត្រូវនិមន្តរាប់បាតសូមនិមន្តមកក្នុងមុខនេះហើយមកដើម្បីងាយស្រួលនឹងរាប់បាតកណាចឹងគេថាសូមបងឈរទ្រង់បានឈរទ្រង់បានញាតិញោមអឺទៅជើញរាប់បាតជើញតែរាប់បាតបាទបាទចឹងសូមឲ្យបងក៏ឈរត្រង់គង់ឈររៀងបន្តបន្តរហូតដល់ចំខាងនោះបាទណាប្រមោងាយស្រួលកុំឲ្យជាពេកបងក៏អាចរៀបជាកាត់ណាឲ្យចន្លោះចន្លោះបន្តិចមកដើម្បីងាយស្រួលក្នុងការថតក្នុងរបាណាហើយណាណាអើបាទបាទចាំតែមកមកទៅវិញអត់ទេទៅវិញលោក ចឹងសូមឲ្យព្រះអង្គបន្តចូលរៀមរៀងបន្តទៀតហើយសូមអីគុណដែលមានព្រះភាសាចាស់ច្រើនគឺថាចូលគង់ខាងលើហើយទោះបីជាខុសគ្នាយ៉ាងណាយ៉ាងណាសូមអនុគ្រោះទៅតាមការគួរនឹងចោះពីព្រោះព្រះអង្គមិនអាចសួរភាសាបានគ្រប់គ្រងទេហ្នឹងហើយកណាចាំបានឆ្នាំ1991គឺថាចាស់ភាសាមួយភាសាកណាទៅមុនហើយព្រោះតែទៅមុនបានច្រើនជាងអញ្ចឹងសូមសូមឲ្យគុណនិមន្តចោឲ្យបានចន្លោះបន្តិចទៅងាយស្រួលកុំឲ្យកុំឲ្យលំបាកពេកណាងាយស្រួលកុំឲ្យទាំងគ្នាហើយបើសិនជាបងមិនអាចអាចទៅមិនអាចទៅបានគឺល្អមែនទែនហ្នឹងហើយហើយឥឡូវគឺព្រះអង្គចៅការចាប់ផ្ដើមហើយតែគុណចាប់ផ្ដើមហើយណាមកតែគឺម៉ែដើរបាននេះព្រោះព្រះអង្គឈរលោកអត់និមន្តទេអញ្ចឹងម៉ែម៉ែអង្គុយបានទេម៉ែពណ៌ណាប្រគេនតែម្ដងមកតែគេដាក់ឲ្យអញ្ចឹងណាចឹងចាំគេដាក់ឲ្យមកចឹងសូមញាតិញោមបន្តបន្តទៀតចឹងទៅបន្តទៀតមកហើយអឺរាប់បន្តបន្តហើយញាតិញោមដែលត្រូវដូរបច្ច័យរាប់បានក៏ដូរទៅបើសិនជាអឺមាន1ដុល្លារឡើងទៅនោះគឺថាពីដូររាប់បានទៅបាទដាក់មួយអង្គ1ដុល្លារក៏បាន2ដុល្លារក៏បាន5ដុល្លារក៏បាន10ដុល្លារក៏បាន20ក៏បាន100ក៏បានតាមសទ្ធាញាតិញោមក្នុងមួយអង្គមួយអង្គបាទហ្នឹងហើយលោកតាមមកអង្គពីវែកប៉ុនកុំកុំពីវែកពីវែកចង់ធ្ងន់នេះណាពោណាចឹងសូមញាតិញោមកែបន្តរាប់បន្តបាទរាប់បានបន្តបន្តគ្នាចឹងទៅញាតិញោមហ្នឹងហើយហើយបើសិនជាការរាប់បាតនេះការបវរណាបច្ច័យ4ដោយខ្ញុំកណាបានបវរណាហើយសម្រាប់ជាគឺបានបវរណាអឺក៏ប្រសងហើយគឺថាមានប៉ុណ្ណាគឺប៉ុណ្ណឹងហើយព្រះអង្គអាចប្រើប្រាស់ទៅតាមបច្ច័យ4ហ្នឹងចុះណាហើយសូមអនុមោទនាសូមអនុមោទនាដល់ការរាប់បានដល់ពេលព្រឹកនេះសូមអនុមោទនាអញ្ចឹងញាតិញោមរាប់បដាបដាហើយមានចិត្តញើមុខញញឹមញញែមនឹងបុណ្យកុសលណានៅពេលព្រឹកនេះក៏ឧកាសៈពុនតោទេវសង្ឃយោបំពេញអស់ពពួកទេវតាទេពកអមមេឃទាំង10000សែនកោតចក្រវាលទាំងឡាយដោយជំវិញដែលមានទេវតាស្ថិតនៅត្រួសត្រងដងអូបរិបបតាសីមាព្រះវិហារអរញ្ញវិហារនៅលាភពផែនដែនព្រឹកពីកលីបរពតវត្តកវ័នចន្ទហនុពានមានឧត្តមសំតុកសែនមហាសម្រានឋានអភិរមជុំចក្រវាលវាលំដល់លំហសមផុតអាកាសអាវាសតូបតូបប្រតិប្រតិពោធិព្រឹកអធិអស់ទាំងវិធីអបសន្តាគារាកុសលាចំការត្រែស្វែបឹងបួស្ទួទលេជលស័យតាមព្រៃកំពតព្រៃញ៉ែតាអាងស្អាតប្រាសាទសិលាសួនច្បារតូចធំទម្រង់កោះតូចធំទាំងអស់ព្រមទាំងទេវតាដែលស្ថិតនៅក្នុងឋានខកាមាសួរទាំង6ជាន់មានឋានចាតមហារាជការតាវតាំងសាទុតិសានិងមានអរតីបរិនិមិត្តវិវតីដែលមានសម្ដេចព្រះពោព្រំភូមិជាប្រធានព្រមទាំងទេវតាដែលរក្សានៅសលและសព្រំទាំង4ជាន់មានឋានអាកាសានញ្ចាយតនៈវិញ្ញាណញ្ចាយតនៈអកិញ្ចញ្ចាយតនៈនេវសញ្ញានេសញ្ញាយតនៈព្រមទាំងទេវតាដែលស្ថិតនៅលើកំពូលភ្នំសត្វបរភ័ណ្ឌទាំង7មានភ្នំព្រះសម័យភ្នំទស្សនៈវិសកៈអ៊ីសិនធនិមិត្តធយុគធព្រមទាំងទេវតាដែលរក្សាលោកទ្វីប4គឺកពុយទ្វីបចម្ពោះទ្វីបអមរពោយទ្វីបឧត្តរកុទ្វីបព្រមទាំងស្ដេចចក្រវាលធំធំដែលរក្សានៅទិសទាំង4មានប្របាទហត្ថរដ្ឋាស្ដេចទ្រង់គង់នៅទិសពពាគឺទិសខាងកើតលោកមានមហិទ្ធិឫទ្ធិអាចគ្រប់គ្រងលើពពួកពូជទាំងឡាយប្របាទវិរុទ្ធៈ ប្របាទរលហកាច់ដាក់ទ្រង់ពងនោះទិសតសិនគឺទិសដំបងលោកមានហិទ្ធិឫទ្ធិអាចគ្រប់គ្រងលើពពួកទេវតាទាំងឡាយប្របាទរូបខៈដាច់ទ្រង់ពងនោះទិសប្រចាំគឺទិសកន្លែងញោមទិសកន្លែងណាបងលោកមានមហិទ្ធិឫទ្ធិអាចគ្រប់គ្រងលើពពួកនាគទាំងឡាយប្របាទកវេរៈដាច់ទ្រង់ពងនោះទិសអដទិសអដទិសខាងណាញោមទិសខាងជើងលោកមានមហិទ្ធិឫទ្ធិអាចគ្រប់គ្រងលើពពួកយៈទាំងឡាយបាត់អីអ្នកទាំងអស់នេះសិតតែមានដេកជានុភាពពលានុភាពមានឫទ្ធិអំណាចជាស្ដាក្រុមអ្នកឯណាមួយព្រឹកស្ទឹងប្រមាណឡើយសូមទេវតាទាំងអស់នេះជួយផ្សាយដំណឹងឲ្យដល់នេះអបបការីជនរបស់អស់លោកក្រែងលោកពួកគាត់មិនបានស្ដាប់មិនបានឮសូមទេវតាទាំងអស់នេះសូមឲ្យអបបការីជនរបស់អស់លោកមានមេត្តាបិតាយតិកាទាំងប្រតិសនាសូមឲ្យពួកគាត់មកបដិស្ថាននៅក្នុងទីនេះដើម្បីទទួលអត្ថន័យផលតែកូនចៅធ្វើបុណ្យឆ្លងរបស់វត្តមន្ទ្រាវត្តមនីរតនារាមនៅក្នុងឱកាសពេលព្រឹកនេះមានព្រះសង្ឃចំនួន25អង្គហើយសុទ្ធតែជាព្រះមហាថេរធំធំញោមហើយនៅព្រះសង្ឃមកពីបារាំងផងមកពីខ្មែរផងគឺមហាកិត្តិយសណាវត្តមនីរតនារាមយើងរបស់យើងថ្ងៃនេះក៏គួរអសរចិត្តអាណិតម៉ែអស់9ខែម៉ែពណ៌ទេជួទ្រាំចាញ់កញរហិតទៅហើយអាស្រ័យបុត្រជាផ្ញើជីវិតមិនដឹងខែម៉ែនៅនឹកស្រឡាញ់លំបាកម្លេចមិនទឹកបាកាត់ទន្ទឹមឲ្យតែខែមកចិត្តបាត់ឃើញចង់បុត្រពិសីពេលម៉ែឆ្លងទលេម៉ែឈឺណាឈឺក្រៃឈឺក្រាស់ពោះឧបមាទៅផុតជីវិតចាក់លោកីវិស័យមជ្ឈរាជលោករងចាំបើម៉ែបានឆ្លងផុតយើងធំម៉ែស្ដាប់កូនយំម៉ែចំណាំសម្ដែងកូនតូចដូចបណ្ដាំសាស់សាំទ្រុងម៉ែឲ្យលហែប៉ិតម៉ែចិញ្ចឹមកូនម៉ែថ្នាក់ម៉ែថ្នមបំពេបីបំលងប្រណិតលងកាត់ដំណក់នៃលោហិតកាត់ដោយអរាអត់ល្អស្អាតសូមអនុមោទនាចង្គគុណរបស់មេតាបិតានេះគឺធំធេងណាស់អនន្តគុណគឺរាប់មិនបានកណនាមិនបានទេញោមរាប់មិនអស់ទេព្រោះហ្នឹងហើយត្រូវធ្វើបុណ្យឆ្នើតម៉ែឪស៊ីកើតកំពុងស្រែកឃ្លានម៉ែឪរស់នៅកូនត្រូវធ្វើទានបំបត្តិស្រែកឃ្លានហៅថាបុណ្យឆ្នើតអរគុណខែភ្លឺកុំចាំគាត់ឈឺបរិភោគយ៉ាងកើតជូនគាត់ការជាហៅថាបុណ្យឆ្នើតគាត់បរិភោគកើតបានជាងរណោចមួយថ្ងៃមួយងឹតមួយថ្ងៃងឹតដូច5ដល់5កើតខ្ញុំបានតែធ្វើបុណ្យខែភ្លឺទៅគឺគាត់កំពុងមើលអ្វីអ្វីគឺទទួលទានបានកុំឲ្យខែរណោចហ្នឹងមុខពេលហ្នឹងយកបញ្ជូនបុណ្យកុសលមិនដឹងថាដល់មិនដល់ទេបញ្ជូនទៅគាត់រស់នៅឃើញ100ឃើញ100ឃើញ1000ឃើញ1000ទេទៅដល់រលូចហ្នឹងនឹងពិបាកដែរញោមចឹងហើយការកូនតូចខ្ចីពុកម៉ែថ្នមបីប្រណីមេត្តាទោះបីភ្លៀងខ្យល់ស្រមោចអង្គសង្ហាដូចមានក្តីណាម៉ែការពារបានយប់យន់ស្កាត់ឆឹងម៉ែយកអង្រឹងវឺវិលអត្រាបត់ម៉ែបំពេអ្នកមេសម្រានកូនយប់ក្បែរប្រារំខានអ្នកម៉ែកូនដើរតែតាម៉ែឃើញអរណាស់រហ័សបក្បែរញញឹមចាំຕົកប្រាប់ពុកជាខែការពារអន្តហែព្រោះស្នេហ៍បគ្នាដាក់ឈ្មោះកូនហើយម៉ែមិនកន្តើយគូស្បើយវិវារូបគ្រូទុទាយពីកូនពងាព្រោះចង់សុខជានរាលោកីការងារស្រាលគុណអាសូរពេកគុណពុកម៉ែខន្តីព្រួយពុះរូបកូនឃ្លាននំចំណីពុកឆ្ងាញ់ឃ្លាតថ្មីប្រុសស្រីត្រូវការកូនតូចយំឃ្លានកូនធំមានមានទៅរៀនសាលាម៉ែឪអាសូរគឺក្លោសង្ខាបុត្រីបុត្រាប្រាថ្នាដល់ប្រើសូមអនុមោទនាទាំងលោកខ្ញុំសប្បាយចិត្តរីករាយណាស់ថ្ងៃនេះឃើញក៏សប្បាយណាស់ក៏ម៉ែឪមានគុណធ្ងន់ម៉ែឪមានគុណធ្ងន់នេះចង់ផ្លិតលោកខាងសូមកំណើតចូលចប់ទាំងទាំងចង់ស្ដេចចាំស្ដេចញាតិញោមឃើញញោមមកច្រើនក៏ហ្នឹងហើយសប្បាយចិត្តហ្នឹងប្រសងគណៈកម្មការបងបងលោកកថាទាំងឡាយមានចិត្តជាប្រធានអ្វីក៏មានភពនៃចិត្តដឹងសុខដឹងទុក្ខបុគ្គលអាណិតសម្រាប់ដោយចិត្តជាអ្នកចាត់ចែងបុគ្គលមានចិត្តជ្រះថ្លាល្អហើយពុំប្រព្រឹត្តដោយការនាំចម្បែងទោះនិយាយស្ដីប្របីកែរាងគោរពកោតក្រែងពោះតែប្រសើរព្រោះចិត្តជ្រះថ្លាបរិសុទ្ធខ្លួនឯងក្តីសុខរមែងតាមជាប់បុគ្គលដូចជាស្រមោលអន្តរវិលវល់តាមត្រាំបកលយ៉ាងដូច្នោះឯង ចូលនររីនរជនណាមានចិត្តល្អថ្លាប្រាថ្នាចិត្តចែងធ្វើបុណ្យឲ្យទៀតអត់មានចំបែកក្តីសុខរលែងតាក់តែងជននោះសូមអនុមោទនាសប្បាយទេសប្បាយចិត្តទេញោមពេលបុណ្យតាក់តែងយើងដូចសមអន្តតាមត្រាណាញោមទៅណាដល់កន្លែងណាគឺបុណ្យតាមថែរក្សាណាព្រះអង្គសម្ដែងថាធម្មោអវេរកតិធម្មចារីណាអ្នកបានន័យថាធម៌ល្អរមែរក្សាលោកអ្នកប្រព្រឹត្តធម៌ល្អអឺហ្នឹងខត្តតាមអន្តៈអ៊ីវៈវសកាលេបុណ្យតែងគ្រប់គ្រាន់តែធ្វើបុណ្យឲ្យបានសេចក្តីសុខសេចក្តីចម្រើនដូចជាឆាប់ដល់ធំដែលបាត់បាំងលោកអ្នកបាំងឲ្យទៅទឹកភ្លៀងដូច្នោះបុណ្យអញ្ចឹងញោមអនុភាពបុណ្យណាក៏ហ្នឹងហើយយើងគ្រប់គ្រាន់យើងឲ្យបានសេចក្តីសុខសេចក្តីចម្រើនធ្វើដំណើរទៅកន្លែងណាទីកន្លែងណាគេគេស្រឡាញ់គេរាប់អានគេរាក់ចិត្តគេស្វាគមន៍ណាគេអំណាចបុណ្យទៅទេវតាគេស្រឡាញ់គេរាប់អានអ្នកមានសិលក៏អ្នកមានសិលអ្នកមានកុសលធម៌អ្នកមានបុណ្យគឺទៅកន្លែងណាកន្លែងណាគឺសេចក្តីសុខវាអបអរសាទរច្រើនយើងទៅញោមក៏ហ្នឹងហើយសត្វគោក្របីជួយដល់អ្នកស្រែព្រានប្រោកតខែជួយដល់ដំណាំរុក្ខជាតិឲ្យផលជួយដល់អ្នកដាំបារាំងរាប់ឆ្នាំបានអ្វីពិសាសិលជួយលម្អដល់ជនគ្រប់វ័យសង្ឃមានវិន័យជួយដល់សាសនាស្ដាប់ធម៌ដោយល្អជួយដល់បញ្ញាសិទ្ធិសិក្សាជួយដល់អ្នកអានសូមអនុមោទនាបងច្រើនបន្តបន្តគ្នាញោមណាបងហ្នឹងហើយអូមកចូលក្នុងខុសទៅគ្នាដែរដូចបែរអស់គុណលោកទៅគេឡើយហ្នឹងហើយក៏ចង់សប្បាយចិត្តនឹងញ៉ាំនៅបុណ្យកុសលនឹងទាំងអស់គ្នាលអាភ្នំជុំសពអត់ស្ងប់ប្រពេសមុទ្រទាំងឡាយអត់ស្ងប់រលកមេឃមិនក្រឡាស់អត់ខ្វះពពកមានសត្វមិនយកទៅរកដុំថ្មសាពូជមិនតបន្តទៅក្របជាងសាមិនជាប់បន្តសំណសមររួមនំទៅបន្តស្កដេកជាងខ្លះកទៅបន្តខ្នើយបើចិត្តក្រខំនឹងបុគ្គលណាមិនត្រូវប្រហារព្យាបាទគេឡើយគឺត្រូវសម្រាប់ប្តីក្រនោះហើយសម្ដានបានស្បាយលហើយជាដេកជាសពអ្នកឈ្នះរមែងមានពាវរាអ្នកចាញ់ក្រងគ្រារមែងរងតោកអ្នកអត់ក្រខាំងរមែងបានសពចិត្តឆ្លោះសម្រាប់ខ្លួនអត់សត្រូវពៀពុំដែលស្កប់ដោយការចងពៀអ្នកបៀតបៀនគ្នារមែងអាស្រូវអ្នកមានមេត្តាចិត្តអត់ខោខោក៏ដើរចំផ្លូវព្រះអរិយៈប្រខរះហើយបំភ្លឺលោកជនដែលដោយលោកគ្រប់អង្គាប្រញាប់ក្រំឡើងហើយមនីមនីស្ទុះស្ទាទទួលយកសេរីព្រះធម៌ជាយានដ៏ឧត្តមលោកផ្លូវអ្នកខំធ្វើវត្តប្រពៃអន្តតែសែតផុតទុក្ខភ័យវិជ្ជលោកីផុតភ័យស្លាប់សូមអនុមោទនាអូញោមសប្បាយចិត្តទេញោមណាខ្ញុំផងខ្ញុំយកទៅសប្បាយចិត្តទេណាអូហ្នឹងហើយខ្ញុំយកទៅទេហ្នឹងហ្នឹងបើតែខ្ញុំអូចង់ឃើញទឹកចិត្តញោមសប្បាយរីករាយនៅក្នុងបុណ្យកុសលនៅក្នុងឱកាសពេលព្រឹកនេះក៏សង្សើមាន3បឋមជនប្រុសស្រីតែមានធម្មតាអ្នកខ្លះសូមសុំបង្ហាញអាត្មាព្រោះខ្លាចគេថាខ្វះអ្នកភូមិផងហើយអ្នកខ្លះទៀតទៅសូមចោលមកស្នៀតសិលអរបងចុះពីសាលាមកដល់ផ្ទះផងសិលល្អកន្លងជួអស់តាមផ្លូវហើយអ្នកទី3ជាជនប្រពៃបប្រតិបត្តិត្រឹមត្រូវសូមឲ្យរក្សាការគេអាស្រ័យទៅតាមកម្មកោនៃព្រះសាសនាសិលជាកម្មល្អសិលជាគុណធម៌គុំពួកឧត្តមអ្នកដែលប្រព្រឹត្តគំនិតស័ក្តិសមនោះសិលនឹងនាំដាក់ដល់សួរសុខសិលជាពំនឹងពំអ្នកពាក់ពឹងជាគ្រឿងនាំមកជាទីអាស្រ័យការពារនៃសុខឬផុតចាកទុក្ខនៅក្នុងអបាយសិលល្អនេះណាទោះអលង្ការស្រស់ល្អឆើតឆាយដែលបរិជាប្រដាប់អង្គកាយគុំមិនលោចាញ់ឆ្ងាយមិនល្អដូចសិលសិលកំចាត់ភ័យរីករាយប្រពៃជំរះមន្ទិលក្តីក្តៅប្រហាយក៏កាត់ដាច់ផ្ដៅអានិសង្សសិលសុខច្រកត្រៃលែងសូមអនុមោទនាអូយកអត់និយាយលឺលឺផងយកមានកម្លាំងអត់ថាតែកំណាអត់ផងយកក៏ដើម្បីតាំងទឹកចិត្តជ្រះថ្លាបន្ថែមការលើរកការទាំងទៀតធំណានឹងស្ដាប់ទៅកំណាអប់រំផ្លូវចិត្តចឹងញាតិញោមហ្នឹងក៏សប្បាយរីករាយនៅក្នុងការរកបានបន្ថែមទៀតបងហ្នឹងហើយអញ្ចឹងឃើញយើងយកយើងបានច្រើននឹងសាទរអនុមោទនាបុណ្យឆ្លងណារបស់គ្នាយើងនេះគឺនេះគឺមិនដែរមកទៅម្ដងនេះ5ឆ្នាំហើយនោះអត់ដែរឃើញដល់យើងយើងបានច្រើនក៏ហើយប្រសងរកបានក៏មិនដែលមានដល់25ទេច្រើនកុំ10ជាងយើងនឹងថាកិត្តិយសខ្ញុំក៏ យកមកចាក់ម្ដងទៀតដែរដដែលដដែលអញ្ចឹងណាបងមានប្រសងច្រើននៅសុខមហាភេធំធំនៅប្រទេសរាមទេរៈមុនមកពុទ្ធជំទាវមកទឹកច្រកជាវត្តក៏មានតិចវត្តដែរញោមហើយបងហើយជា20វត្តជាងហ្នឹងណាក៏ទឹកជាវត្តតាមព្រះអង្គតាមនៅស្រុកនៅប្រជាជាតិចក្រកម្ពុជាវិញណាបងហ្នឹងហើយលោកភៈតោសកបារឹងខណ្ឌនឹងគេឯងលោកភៈអ្នកចំចំណងអាត្មាបានណាស់ខ្វះណាស់សទ្ធាសត្វសោយបុណ្យពុទ្ធិធ្វើទានពុទ្ធិឲ្យស៊ីផលអំណោយពីព្រៃវាសនាតោសកបារឹងខណ្ឌនឹងគេឯងឥតគិតកោតក្រែងផ្លែជាបុសាពុំបានដូចចិត្តបត្តតណ្ហាដល់ឲ្យហង្សាសវាអ្នកនេះមោហៈតតែលវិញវិលវល់អវិជ្ជាខ្វាយខ្វល់ដឹកនាំញាតិមិត្តពួកពៀទាំងបីរូបរិទ្ធដល់យកការចិត្តរត់គិតមិនយល់រឿងគេតំណេចេះតែនឹកឃើញហើយបុណ្យគេអញ្ជើញចេះតែរវល់បុណ្យទៀតកូនកាច់ខាងអមង្គលបុណ្យធំគួរក៏តែលុយសរសើរលោកភៈអ្នកសុំលោកអ្នកសុំលោកអ្នកអ្នកសុំអត់ទៀតខ្វះយូរចង់ធ្វើចំណាយមួយតែខានសូមយូរដល់សម្រាប់ចាំច្រើនដល់យូរចង់កែកែម្ដងម្ដងចាំត្រាំអាហារទេទុំទុំគឺចង់ទៅថៃយោអូសរិយាបំភ្លឺតាមតែពេលថ្ងៃចាំពេញបរមីបំភ្លឺពេលយករីឯពធសែនល្អលើលោកបំភ្លឺថ្ងៃយកអត់ផងរស្មីបំភ្លឺទៅជនដែលប្រព្រឹត្តល្អគោរពធម៌ទាំងតាមបារមីរក្សាកិត្តិយសរស់នៅមានន័យជូនกับពុទ្ធថ្មីកងមិញងងឹតសូមអនុមោទនាណាបានបុណ្យកុសលច្រើនណាស់ញោមសទ្ធបញ្ញាសវិជ្ជាកិរិយាសន្តមនៅវត្តជាហេតុនាំមកនូវសេចក្តីសុខបញ្ញានេះកច្ចរាថសុខាវហានេះគួរធ្វើនៅបុណ្យទាំងឡាយក៏ជាហេតុនាំមកសេចក្តីសុខនេះញោមអំពើល្អហ្នឹងណាព្រោះយើងនាំបាននូវសេចក្តីសុខណាហើយព្រះអង្គបានសម្ដែងគាថាខ្លីៗថាបញ្ញាសុខៈជីវិតសង្ឃយាមហេតុបុណ្យជាសុខនៅពេលដែលយើងចិត្តស្ដាប់ទៅញោមឲ្យយើងមានបុណ្យកុសលច្រើនយើងស្ដាប់ទៅអត់មានរវើរវាយឃើញនេះឃើញនោះស្រែកនេះស្រែកនោះគេថាអារម្មណ៍របស់មនុស្សយើងចិត្តស្ដាប់មាន3ញោមដល់យកអារម្មណ៍ណាមួយគឺអារម្មណ៍នេះមានកម្មកម្មនិមិត្តនិងកតនិមិត្តទេបើមិនយើងយកអារម្មណ៍ណាមួយគឺជាប់កម្មហ្នឹងណាហ្នឹងហើយអញ្ចឹងញោមនឹងបើយើងបុណ្យជាច្រើននេះបងសម្ដែងថាជាសុខនៅពេលដែលយើងចិត្តស្ដាប់អត់មានរវើរវាយអត់មានផ្ទះផ្ទះអត់មានឃើញនេះឃើញនោះទេបងហ្នឹងហើយអំណាចដែលមានលោកខំបំពេញបុណ្យនៅក្នុងឱកាសនេះពេកអញ្ចឹងគឺល្អមួយការប្រពៃមួយដើម្បីដំណាំពូជយើងពូជពណ៌ទីតាមសានកប់ទុកនៅក្នុងពុទ្ធសាសនាក៏ភ្លើងទាំងបីភ្លើងមួយឈ្មោះថាតែព្រះសម្មាត្រាស់ហៅលោភោភ្លើងនេះតែឆៅថ្លៃតាំងភ្លើងមួយឈ្មោះថាតែព្រះសម្មាត្រាស់ហៅលោភោភ្លើងនេះតែឆេះអោឡើងសន្ធោរមែងបតោឲ្យជាប់ជំពាក់ភ្លើងពីរឈ្មោះថាតែព្រះសម្មាត្រាស់ហៅឈ្មោះជាគឺភ្លើងតោសោឆេះឡើងដូចយៈមិនស្គាល់លោកអ្នកធ្លាប់មានគុណឡើយភ្លើងបីឈ្មោះថាតែព្រះសម្មាត្រាស់ហៅមោហោភ្លើងនេះតែឆេះលោកជាកាយដល់ទុកអត់ស្បាយមកឲ្យជីវិតសូមអនុមោទនាเป็นភ្លើងទាំងបីនេះខ្លាំងណាស់ញោមណាភ្លើងតតោសៈមួយក្នុងគ្រួសារហ្នឹងអត់បានយើងមនុស្សយើងសពថ្ងៃញោមអត់តែអត់មានសិលតាមមួយនាទីហ្នឹងក៏អាចសម្រាប់គ្នាបានដែរញោមតែអត់មានសិលទេញោមចឹងហើយយើងអត់មានធម៌មានអាញោមមើលគេមើលសង្ខារបត់ទាំង5អត់មានសិលតាមមួយនាទីហ្នឹងអ្នកបាណាហ្នឹងមានសម្រាប់មនុស្សមានសម្រាប់ឪពុកម្ដាយមានសម្រាប់បងប្អូនគឺមនុស្សយើងរស់នៅចិត្តតែមានសិលគ្រប់គ្រប់គ្នានឹងអត់មានខានណាមួយទេព្រោះមកខាខ្វះមួយនាទីបានផងស្លាប់ក៏ផ្លែហ្នឹងតើញោមបានតែចឹងម្នាក់ម្នាក់សិតតែមានធម៌អាក្នុងខ្លួនហើយក៏ក្រុមគ្រួសារណាមានធម៌អាខ្លួនទៅគឺបានសេចក្តីសុខសេចក្តីចម្រើនទេដោយចាស់ចាស់បុរាណកថាមិនស្រុះគ្នាក្នុងគ្រួសារដោយស្រាប់កាយយ៉ាងមហាញាតិចឹងដល់ស្រុះគ្នាក្នុងសង្គមជាតិដូចជាកំណត់បង្ហាញចោលចឹងនេះក៏មិនបានហ្នឹងហើយកុំឲ្យតបើភ្នែកឡើងអូស្រួលគ្នាក្រុមគ្រួសារនេះនឹងស្អីទេនឹងស្រីសួស្ដីនេះគឺអត់ល្អដែរណាញោមណាឥឡូវចិត្តអស់គ្នាដែរញោមក៏ខ្ញុំក៏ចិត្តអស់ជនក្នុងលោកីតែងឲ្យតម្លៃមានពេជ្រប្រផុតថាមានតម្លៃប្រសើរលើលន់អាចជួយសម្រុំសម្រាប់ក្តីតបគេតែប្រាថ្នាព្រោះតែយល់ថារស់នៅសោយសោកព្រោះតែមានប្រាក់នេះជាប្រមុខរស់លុយកាត់ទុកសោយសោកមួយទៀតព្រោះតែយ៉ាងហ្នឹងទៅគេខំប្រឹងប្រាគ្រប់ល្បិចឆ្លៀត បានប៉ុណ្ណេះហើយចង់ប៉ុណ្ណេះទៀតចាញ់តវិយាវិយាតណ្ហាពុំឃើញសោកសោកទោះប្ររបស់ទោះច្រើនកណាព្រោះពុំអាចស្កប់ចប់ដីប្រាថ្នាមានតែក្រៅស្រាចន្ទាមួយសក់មួយបងសុខក្នុងសាសនាតាមពុទ្ធកាថាសុខចំបងគឺស្កប់ក្នុងចិត្តអក្តីសមងសុខស្រីកន្លងមានអ្វីទៀតស្មើសូមអនុមោទនាក៏ចិត្តអស់ហើយខ្ញុំក៏ចំណាប់ច្រើនណាស់និយាយមកព្រឹកមកហើយខ្ញុំរាប់សំអត់ទេខ្ញុំក៏ហ្នឹងហើយក៏បន្តទៀតក៏ញញឹមញញឹមព្រោះស្គាល់សង្ខារលោកញញឹមព្រោះជោគស្ងប់រកចិត្តញញឹមម្យ៉ាងនោះព្រោះចរិតញញឹមប្រណិតព្រោះចិត្តជាញញឹមតស៊ូនឹងឧបសគ្គញញឹមបំបាក់សេនាមេញញឹមជាញញឹមជាបាអស់រោគាញញឹមរត់គ្នាចិត្តមេត្តាញញឹមព្រះពុទ្ធអនន្តសួរញញឹមកប់គួរតាមធម្មតាញញឹមវឹកហាត់កាត់កោសាញញឹមស្នេហាមិនបាច់ផាត់សូមអនុមោទនាស្នេហាបើមានតែប្រហាត់ទេញោមអត់ទេហើយកើតពីក្នុងចិត្តហ្មងណាបាទយើងយកគ្នាត្រូវគ្នាហ្នឹងបាទហ្នឹងហើយល្អពេលយកទៅយើងនិយាយបុណ្យកុសលបានច្រើនណាស់មហាកុសលដ៏ធំធេងនៅក្នុងឱកាសពេលព្រឹកនេះព្រះអង្គសម្ដែងឲ្យថាសុករាំងសាធុរាសាធុសាធុបាបេនទុករាំងបាបាំងបាបេបាបេសុករាំងបានន័យថាសាធុជនស្រឡាញ់បុណ្យងាយធ្វើបុណ្យឯទុរជនចិត្តទម្រុនធ្វើបង្កើតបើបាបវិញគេងាយធ្វើពុទ្ធញញើអ្នកប្រែខត់ធ្វើបង្កើតធ្វើទៅបាបនៃពុទ្ធកាលអញ្ចឹងណាញោមសុករាំងសាធុរាសាធុបានសាធុជនគឺជនល្អណាញោមសាធុសាធុជនល្អជនប្រពៃណាស្រឡាញ់បុណ្យគេធ្វើបុណ្យតែញោមទាំងអស់គ្នាអញ្ចឹងគេសប្បាយបុណ្យទុរជនគឺជនអាក្រក់ញោមបើបាបវិញគេងាយធ្វើពុទ្ធញញើដែរក៏បាបបែបណាក៏ដោយក៏គេងាយធ្វើក៏គេប្រព្រឹត្តដែរដល់អ្នកប្រែឆាត់គឺធ្វើបង្កើតមកធ្វើបាបក៏គឺមកធ្វើមិនបានទេនឹងញោមណាហ្នឹងហើយអញ្ចឹងល្អណាស់ក៏ជ្រៃដោះលើខ្នោបញ្ឆោតសត្វជ្រឹងទៀតពោះអត់ដឹងខំប្រឹងផ្កាផ្លែចង់ឈ្នះចង់ពួនចង់ឈ្នះពូកែលើគេល្អដែរតែពិបាកដើរយកឈ្នះចាញ់គ្នាមានអ្វីប្រពៃឈ្នះកតតីមានអ្វីគ្រាន់បើបើឈ្នះខ្លួនឯងនោះទៅប្រសើរកុំឲ្យខំប្រើបំរើតណ្ហាខំសាងសើទៀតមានឈ្មោះឧត្តមកុំខន់ច្រឡំរួមផ្សំអ៊ីសាដល់បែកសាមគ្គីចេញពីវិការដោយហិង្សាថាមានគេអត់ខ្ញុំខាងមួយធំណាស់មានអ្វីបន្ទាបបើនៅទៅតិចមានអ្វីសមរម្យបើមិនសម្រួមគុលគុណធម៌រលំទោះសល់ប៉ុនស្មុគក៏ត្រូវបាត់អស់ចាស់ទៅចង្អៀតអាចគ្មាននៅបានចង្អៀតសន្តានអាចមានកន្លងបើគោរពធម៌អាចជឿរំដោះពធជាប្រោះឲ្យចិត្តទលាសូមអនុមោទនាចឹងមើលខ្លួននៅសល់ប្រមាណអ្នកទៀតទៅខ្ញុំប្រហែលជា10អ្នកទៀតទៅចប់ទៅពីកំណាប់ទៀតចប់បងហ្នឹងហើយចឹងមានសប្បាយចិត្តនឹងបុណ្យកុសលយកបងនេះក៏យើងយើងបានជើងមកពុទ្ធបរិស័ទយើងមានតែ140គ្រួសារទេញោមហ្នឹងតាមសរុបក៏នេះបានមានចូលមកពីរដ្ឋផ្សេងផ្សេងខ្លះយ៉ាងរដ្ឋយើងមានពុទ្ធបរិស័ទមិនសូវច្រើនដូចជារដ្ឋផ្សេងផ្សេងទេញោមណាហ្នឹងហើយខ្ញុំក៏គុកប្រាជ្ញនាំប្រាជ្ញឲ្យបានសពគុកវានាំស្ដប់ចិត្តមួយមកគុកប្រាជ្ញនាំគ្នាចាក់បាបផងគុកវាសំងជាប្រកដីគុកប្រាជ្ញនាំប្រាជ្ញទៅឋានសួគ៌គុកវានាំទួទៅអរិជ័យគុកប្រាជ្ញនាំប្រាជ្ញឲ្យបានថ្លៃគុកវាចម្លៃនាំថោកទាបគុកប្រាជ្ញនាំប្រាជ្ញឲ្យធ្វើបុណ្យគុកវាទុរជននាំធ្វើបាបគុកប្រាជ្ញនាំប្រាជ្ញឲ្យបានសុភាពគុកវាថោកទាបនាំមូហាសូមអនុមោទនាចឹងការសែកគុកហ្នឹងក៏គ្រោះថ្នាក់ដែរញោមណាគុកប្រាជ្ញគឺនាំយើងទៅឋានសួគ៌ហើយឲ្យយើងសេចក្តីសុខសេចក្តីចម្រើនណាបើគុកណាបើគុកមិនប្រាជ្ញហ្នឹងគឺអាចទៅធ្លាក់នរកអវិជ័យដូចទេវតាអញ្ចឹងទៅទៅគុកខុសហ្នឹងគឺក៏ឲ្យមានដំណើរទុកបានទេការសែកគុកនេះសំខាន់ដែរណាញោមព្រោះក្នុងមង្គលដែរព្រះអង្គសូត្រឲ្យប្រហូទេវាចាប់ដើមទៅសុខរីសួស្តីទៅញោមមង្គលទាំង38ប្រការហ្នឹងណាក៏ហើយញោមក៏បានដឹងបានជ្រាបនៅក្នុងក៏សុរិយាបំភ្លឺត្រឹមតែពេលថ្ងៃអ្វីអ្វីចេះតែកន្លងទៅរឿងរ៉ាវអាស្រោកាត់ជាបន្តប្រកូលធ្លាប់មានអាចខ្លាយជាក្រអ្នកខំអ្នកល្អស្ដាប់តតែអស់អ្នកធ្លាប់ស្រឡាញ់អ្នកធ្លាប់ស្រឡាញ់កាត់ស្ដាប់អត់ទៅមកចាំម្ដាយឪពុកស្ដាប់អត់ស្រណោះជីវិតសូន្យទៅដល់សល់តែឈ្មោះដូច្នេះអ្នករួមត្រូវមេត្តាគ្នា ចិត្តអើយអើយចិត្តចូលចាំចោះខឹងខូចខឹងខុសខាត់ពុកវេលាពេលខឹងម្ដងម្ដងស្ទើរឈឺស្ទើរជាខឹងនាំក្រមគ្រាដល់តែចិត្តឯងជនអ្នកមានសិលមានចិត្តល្អថ្លាលោកជនមានបញ្ញាចេះគិតតត្រែងបើខឹងម្ដងម្ដងឈឺតែខ្លួនឯងខឹងនាំចង្រៃគួរពិចារណាដែរណាញោមណាសូមអនុមោទនាសរិយាតែយេហេទៅទិសខាងឡែកចុះទៀតតិចតិចតាមលំដាប់ដោយរូបសត្វលោកតែក៏ស្ដាប់ទោះយូរឆាប់អ្នកគង់នៅប្រពេលវេលាអត់រងចាំយុគថៃខែឆ្នាំកន្លងទៅតែចំពាស៊ីរូបរាងរវ័យក្មេងខ្ពស់ទៅចាស់ជរាធម្មជាតិលើលោកអត់ទៀងទាត់ជួបថៃតែប្រត់គ្រប់រូបកាដូចពោលរិស័យក្នុងចលសាអត់ដែលរៀបការចោលកំពុងជាតិមនុស្សកើតមកបានដោយល្អកើតមកបានល្អចិត្តផុសផង់ដូច្នេះគួរតែខំតម្រង់តម្រង់ចិត្តចំពោះកុសលសូមអនុមោទនា ការកំណាប់ប៉ុណ្ណឹងចោលនៅតែជំរាបលោកដល់ច្រើនច្រើនព្រាតទៀតហ្នឹងញោមណាអញ្ចឹងបើយើងធ្វើបុណ្យធ្វើកុសលបានស្រេចបុណ្យកុសលកើនឡើងទៅតាមហ្នឹងណាបើបងរៀនពុទ្ធភាសាបងសម្ដែងថាអត្តនាវិកតាកាបាអត្តនាបញ្ចរសតិអត្តនាអកតាបាបាអត្តនាវៈវិសុទ្ធិសុទ្ធិអសុទ្ធិបញ្ចថੰអញ្ញអញ្ញវិសោទយេណាអំពើអាក្រក់អកតាបាបាអំពើអាក្រក់ដែលខ្លួនឯងធ្វើហើយសង្កលសតិនឹងសាមងទទួលខ្លួនឯងអកតាណាអំពើអាក្រក់ដែលខ្លួនឯងមិនបានធ្វើទេនឹងបរិសុទ្ធចំពោះខ្លួនសេចក្តីបរិសុទ្ធនឹងបរិសុទ្ធតែលើខ្លួនបុគ្គលដទៃនឹងឲ្យបុគ្គលដទៃបរិសុទ្ធពុទ្ធថាកនិកាយញោមមិនធ្វើបាបគឺបានទេអត់ទៅមកទេនេះមានស្រីសួស្តីទៅកន្លែងណាទីកន្លែងណាមានសប្បាយរំលាយហើយបើយើងធ្វើបាបអីគឺសោបងមកទូចិត្តហើយសេចក្តីបរិសុទ្ធបរិសុទ្ធយើងលើកខ្លួនយើងគ្រប់គ្រប់គ្នាទៅណាក៏ធ្វើអីខ្លះក្នុងមួយថ្ងៃធ្វើអាក្រក់ប្រមាណធ្វើល្អប្រមាណគឺយើងអាចដឹងហើយណាហ្នឹងហើយអញ្ចឹងយើងញោមយើងចង់អស់ហើយនៅប្រហែលខាងក្រោយនេះហើយជា10អ្នកទៀតទេហ្នឹងហើយចង់អស់ហើយចឹងនេះហ្នឹងហើយខ្ញុំបកណាបាធាតំណាងឲ្យគ្រូចារិកាប្រសងគុំទីនេះព្រមទាំងសុខបរិស័ទជនវត្តមនីរតនាអរសូមថ្លែងអំណរអគុណដែលជ្រាលជ្រៅញាតិញោមដែលបានអញ្ជើញមកពីទីជិតទីឆ្ងាយមកពីបណ្ដារដ្ឋផ្សេងផ្សេងមកលើទឹកដីនៅទីក្រុងអាស៊ីរដ្ឋាភិបាលនេះគឺមានបែបតែម្ដងទៅរីករាយអត់ប្រមាណណាញាតិញោមណាក៏អរគុណញាតិញោមមែនទែនដែលបានចូលរួមក្នុងកម្មវិធីនេះហើយក៏នេះជាបុណ្យកុសលរបស់ញាតិញោមទាំងអស់គ្នាដែរណាក៏ហ្នឹងហើយហ្នឹងហើយព្រោះអីយើងគ្មានអ្វីទេញោមក៏អភិវឌ្ឍមេជីវិតាំងជីវិតរបស់យើងមិនទៀងទេណាទុវាំងមេបរណាប៉ុន្តែប្រទេសស្ដាប់របស់យើងទៀងណាញោមយើងមានអីទេក៏ពេលយើងយ៉ាងលោកតនេះគឺមានតែបុណ្យកុសលតែប៉ុណ្ណោះហើយព្រះអង្គសម្ដែងឲ្យអស្តាប់ផ្ទះប្រហាយកមនីយ៉ាងនេះសត្វលោកគឺពពុះសត្វសុទ្ធតែត្រូវលះបង់វត្ថុគ្រប់យ៉ាងហើយទៅមានអីទេយកទៅបានគឺលះបង់វត្ថុទាំងអស់សត្វផ្ទះប្រហាយគឺយកបង់ទៅទាំងអស់អត់មានយកអីទៅទេយកតែបុណ្យកុសលតែប៉ុណ្ណោះក៏ទៅបានដែរក៏បញ្ចប់ប៉ុណ្ណេះក៏ក៏ជំនាញលោករកបានហើយលាងដៃលាងអីទៅដល់មកចូលក្នុងវិកលឋានសាលាវិញណាដើម្បីណាលោកប្រធានសុនស៊ីមដឹកនាំធ្វើវត្តនមស្ការចឹងទៅសមាធិសោះដែលយើងធ្វើអីចឹងទៅណាហ្នឹងហើយចឹងយើងយកចូលទៅក្នុងទុកចានទុកសមាធិទុករបស់របរអីផ្សេងផ្សេងចឹងទៅហើយយើងដែរឲ្យបានស្អាតស្អាតចូលមកក្នុងសាលាវិញខ្ញុំអយើងនៅតែក្រោយប្រហែលជា10នាក់ទៀតហើយពួកអ្នកក្រុមគ្រួសារផងសម្បត្តិហើយបណ្ឌិតជាសម្បត្តិបណ្ឌិតជាសុខេងណាក៏បានមកចុះក្រោយទេគេនេះហើយអរខ្ញុំត្រៀមមកឲ្យខាតកម្មមកឲ្យឡើងទៀតត្រៀមលាងដៃលាងអីមកទៅមកក្នុងអង្គុយជួជួទៅមកថតក៏ល្អមើលដែរក៏នេះបានធ្វើនិយមស្លៀកពាក់បែបទំនៀមទម្លាប់ប្រពៃណីខ្មែរយើងវាទៅស្អាតសង្គមសង្គមសុភាពរៀបសារ ជាគួរជាទីមោទនភាពដែលបញ្ជាក់អំពីអត្តសញ្ញាណជាតិរបស់យើងណា ហើយយើងបង្ហាញពីវប្បធម៌សម្រាប់ប្រកបប្រពៃណីហើយយើងអត់ទៅគួយការស្លៀកពាក់បង្ហាញពីអត្តសញ្ញាណជាតិទៅដែរណាយើងជាតិតាមមួយមួយឲ្យយើងអត់មានអីសម្គាល់មិនថាសោះអីទៀតអីទេក៏គឺតែមានតែសម្គាល់សហប្រហែលគ្នាស្ទៀងគ្នាដូចគ្នាខ្លះអញ្ចឹងទៅហើយប៉ុន្តែប្រពៃណីរបស់យើងនេះគឺតែភាគច្រើនគឺជិះបរទេសអូខ្មែរយើងរួមគ្នាណាតែអស្វាគមន៍ល្អហ្នឹងហើយចាំបង្ហាញពីជំនាញរបស់ប្រពៃណីអញ្ចឹងណាហើយវត្តវាអារាមជាឃ្លាំងវប្បធម៌ទុកនៅណានៅឃ្លាំងវប្បធម៌ជំនាញរបស់ប្រពៃណីអីពួកបច្ចាទាំងអស់ហ្នឹងជាថ្នាលបណ្ដោះហ្នឹងហើយអប់រំក៏ផ្សេងផ្សេងក៏ចូលក្រោយក្រោយក៏ក៏មានជួយចូលក្នុងកម្មវិធីកាន់តែកន្លងទៅហើយសូមឲ្យមានរងចាំយើងទាំងអស់គ្នាទេក្រុមចឹងចឹងលោកប្រធានខ្ញុំចាប់ផ្ដើមប្រកាសកណ្ដាលបាត់ហើយក៏នៅ3 4អ្នកទៀតណាហើយក៏ដល់ចប់សិនអត់ហើយចាំញោមជើងមកដល់នៅស្គាំតិចនៅកែនឹងដល់3 4អ្នកទៀតរកបាក់ចប់ហើយតែអឺញោមញោមអត់មានពិបាកអង្គុយកៅអីញោមយកកៅអីចោលដាក់អង្គុយទៅញោមបើទៅមិនមានអង្គុយទេលើគេពោះគេអត់អីទេបងអនុញ្ញាតតែមានពរាទៀតទីនេះក៏មិនមានទេអង្គុយលើអត់អីដែរអត់មានហ្នឹងហើយគឺពេលទៅអីទេញោមក៏តែក្នុងវិធីសូម្បីតាតែប្រសងអង្គុយនៅក្រោមវាដូចឈឺថាមិនអាចក្រោមទទួលមិនអាចស្ដាប់ខុសនេះអង្គុយបើទៅធ្វើអីមិនបានគឺបើអត់អនុញ្ញាតទេសំខាន់តែបុគ្គលស្ដាប់នេះតែប្រសងនៅថាទីសងតែក្នុងឧបាសកឈឹងខ្លាំងអីខ្លាំងគឺអត់អនុញ្ញាតទេឲ្យតែបាទចឹងឃើញថាញាតិញោមទាំងអស់យើងបានរាប់បានប្រសង់បាទក្នុងថ្ងៃនេះគឺថាបានចំនួនរហូតទៅដល់25ព្រះអង្គដែលជាប្រវត្តិសាស្ត្រមួយសម្រាប់វត្តមនីរតនារាមយើងនេះបាទអត់ដែលមានប្រសង់ដល់25ព្រះអង្គទេចំនួនខ្ញុំកណាហ្នឹងគឺថាមានដល់18 19 20 22អស់ហើយអត់ដែលដល់25ទេចឹងជាភ័ព្វសំណាងនឹងហើយជាញ៉ាំគល់ដ៏ប្រសើរដែលយើងបានប្រសង់និមន្តមកច្រើនសម្រាប់ដល់បរិស័ទសម្រាប់ទីក្រុងណាស្វីរដ្ឋធានីស៊ីយើងនេះបាទហើយពេលវេលាណាសូមនិមន្តចារិកាបងធម្មបាឡោនិមន្តផងមុនមកខាងមុខនេះឲ្យញោមគណៈកម្មការសូមអនុមោទនាដែលខ្ញុំប្រកាសណាសូមក្រាបនមស្ការចំពោះប្រវត្តិមានព្រះមហាធេរានុធេរៈគ្រប់ព្រះអង្គដែលមានប្រវត្តិមានជាធិបតីក្នុងឱកាសនេះពិសេសសូមនមស្ការលោកគ្រូធម្មបាឡោវិទ្យាលការវត្តមនីរតនារាមក្រុងណាស្វៀក៏ដូចជាព្រះធេរៈទាំងពីរព្រះអង្គមានព្រះមហាធឿនហានព្រះមហាឃ្លុបប៊ុនជឿនដែលជាព្រះសង្ឃគុណប្រពតីប្រចាំវត្តមនីរតនារាមហើយសូមចម្រើនពរលោកអាចារ្យគណៈកម្មការពិសេសញាតិញោមធម្មឧបាសកសុនស៊ីមឧបាសិកាមុំសូសុនហើយលោកអាចារ្យសឿអែមលោកអាចារ្យថ្វាងនំក៏ដូចជាក្រុមអភិបាលវត្តអារាមិកជនយោវត្តគ្រប់រូបទាំងអស់ពិសេសញាតិញោមចិត្តឆ្ងាយទាំងអស់ថ្ងៃនេះគឺមិនមានអ្វីច្រើនទេគ្រាន់តែសូម សម្ដែងនៅអនុមោទនាបុណ្យជាមួយនឹងសមិទ្ធិវត្តមនីរតនារាមពិសេសមានប្រសង់ញោមគណៈកម្មការដែលតែងតែខ្នះខ្នែងប្រកបដោយធម៌ក្នុងការដឹកនាំទីនេះហើយបានពំនាំដឹកនាំនៅបច្ច័យដើម្បីឧបត្ថម្ភកម្មវិធីបុណ្យនេះចំនួន1510ដុល្លារតិចតួចទេណាហើយហើយនឹងចូលរួមអនុមោទនាបុណ្យប៉ុណ្ណឹងហើយសូមប្រគេននឹងជូនបុណ្យណាប្រធេរានុធេរៈគ្រប់គ្រប់ព្រះអង្គសូមបានចំណែកនៅបុណ្យកុសលនេះគ្រប់គ្រប់ព្រះអង្គគ្រប់គ្រប់គ្នាសូមអនុមោទនា សាធុសាធុសូមអរគុណដល់ឯគុណនៅខាង Memphis ជាចាត់ការនៅខាង Memphis បានចូលរួមបច្ច័យសម្រាប់សមិទ្ធិនៅក្នុងវត្តមនីរតនារាមសូមអរគុណសូមអរគុណដល់ព្រះបរិស័ទទីនោះផង ចឹងញាតិញោមទាំងអស់លោកចូលចាយមួយយើង1510ដុល្លារប៉ុន្តែយើងតិចទៀតបងការគេអត់ទៅតែជាញាតិញោមទាំងអស់ជាញាតិញោមទាំងអស់បាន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 ចាំបានត្រប់គ្រប់អឺ បាននិគុណធានាគ្រប់មិនអីទេចឹងណាបើលើប្រហែលក៏និគុណមិនរត់ដល់ដែរគ្រប់គ្រប់បានហ្នឹងចឹង អត់អត់របស់ជួយ ចឹងចឹងសូមរដ្ឋលានិគុណមិនចូលគុំដើម្បីនឹងទទួលចង្ហាន់ពុទ្ធបរិស័ទណាហើយចឹងសូមឲ្យពូចាត់ចែងយ៉ាងណាពេលវេលាយើងមិនសូវជាច្រើនប្រមាណប៉ុន្តែធ្វើឲ្យសមរម្យដែរហ្នឹងហើយចឹងសូមចាប់ដើមមុនតែឲ្យនមស្ការបើ នឹងហើយសូមទេសូម សូមរួម សូមអរគុណទាំងអស់ដើម្បីនឹងរៀបចំធ្វើនៅបទនមស្ការ។